សូមជូនរឿងម្ចាស់ខ្សែកលោកនាងជាទីមេត្រីថ្ងៃនេះនាងខ្ញុំសូមនាំអារម្មណ៍លោកនាងមកស្ដាប់កំសាន្តនៅរឿងពិតមួយដែលកើតឡើងនៅក្នុងខេត្តមួយមិនបញ្ចេញឈ្មោះមានគ្រួសារមួយដែលមានកូនស្រីតូតែម្នាក់នាងមានសម្រស់ស្រស់ស្អាតនិងពូកែទៀតផងថ្ងៃមួយជាថ្ងៃចូលឆ្នាំនាងបានសុំឪពុករបស់នាងដើម្បីទៅដើរលេងនៅពេលដែលនាងសុំឪពុករបស់នាងទៅដើរលេងហើយឪពុករបស់នាងក៏យល់ព្រមដំបូងគាត់មិនព្រមដែរព្រោះថ្ងៃចូលឆ្នាំមានចរាចរណ៍ច្រើនណាស់ព្រោះបារម្ភពីសុវត្ថិភាពកូនតែកូនចេះតែអះអាងថាមិនអីទេលោកពុកនៅពេលនោះនាងក៏បានធ្វើដំណើរជាមួយនឹងមិត្តភ័ក្តិរបស់នាង3នាក់ទៀតអញ្ចឹងគឺសរុបទៅគឺ3នាក់ទាំងមិត្តភ័ក្តិរបស់នាងនិងនាងនៅពេលដែលនាងធ្វើដំណើរលើផ្លូវជាតិលេខ5ទៅភូមិស្រុកនឹងរមណីយដ្ឋានមួយដែលមិនបញ្ចេញឈ្មោះនៅពេលនោះនាងបានជ្រុលចង្កូតទៅបុកជាមួយនឹងឡានកុងតេន័រមួយធ្វើឲ្យកិននាងពាក់កណ្ដាលខ្លួនស្លាប់ភ្លាមៗនៅកន្លែងកាត់ហេតុឯមិត្តភ័ក្តិរបស់នាង2នាក់ទៀតត្រូវបានរបួសធ្ងន់នឹងស្រាលនិងដឹកទៅមន្ទីរពេទ្យជាបន្ទាន់ក្រោយមកមានអ្នកភូមិជាច្រើនបានមកមើលហេតុការណ៍នេះអ្នកខ្លះក៏ជួយដោយសម្ដានចិត្តល្អឯអ្នកខ្លះទៀតក៏ជួយដោះខ្សែករបស់នាងចិញ្ចៀនរបស់នាងតែខ្សែកនេះគឺនាងស្រឡាញ់ខ្លាំងណាស់កាលនាងនៅរស់ព្រោះជាខ្សែកបន្តពូជហើយជាខ្សែកដែលមានបន្តោងរូបព្រះច័ន្ទយ៉ាងស្រស់ស្អាតនិងមានដាំពេជ្រទៀតផងមានលោកយាយម្នាក់ដែលគាត់ទៅជួយសង្គ្រោះរត់ទ្រូងនាងក៏បានលួចដោះខ្សែកនោះហើយដើរសន្សឹមចេញពីវងមនុស្សជាច្រើនដោយគ្មានពីណាចាប់អារម្មណ៍នឹងរឿងនេះទេលោកតាយាយនោះបានកាន់ខ្សែកនឹងជាប់នឹងដៃមកដល់ផ្ទះក៏បានហៅចៅស្រីរបស់យាយនោះថានាងបុប្ផាចៅបុប្ផានៅពេលនោះចៅរបស់យាយនោះក៏ឆ្លើយសំឡេងនឹងស្រួលស្រែកថាចាលោកយាយមានការអីមែនទេលោកយាយមិនក៏លោកយាយហៅខ្ញុំលឺម្លេះថ្ងៃនេះជាថ្ងៃចូលឆ្នាំយាយគ្មានអីជូនចៅក្រៅពីខ្សែកបន្តោងព្រះច័ន្ទដ៏ស្រស់ស្អាតនេះទេជាខ្សែកយូរទៅហើយដែលយាយទុកតែយាយទើបតែយកមកឲ្យចៅព្រោះចៅគម្រប់ឆ្នាំថ្មីនេះ8ដល់10ឆ្នាំស្រស់ស្អាតអញ្ចឹងចៅដល់ពេលវេលានឹងយកខ្សែកនេះហើយនៅពេលនោះចៅស្រីនោះឃើញខ្សែកនោះស្រស់ស្អាតខ្លាំងពេកក៏ត្រេកអរណាស់ទទួលយកឡើងលឿនឡើងញុកឆ្មេតែម្ដងក្រោយមកនាងក៏បានយកខ្សែកនោះទៅពាក់នៅលើខ្លួនរបស់នាងហើយក៏សួរយាយនាងថាស្រស់ស្អាតទេលោកយាយតើវាសមនឹងសម្រាប់របស់ចៅដែរអត់អូចៅអើយទើបតែថ្ងៃនេះទេយាយអរំភើបដល់ស្រក់ទឹកភ្នែកឃើញចៅស្រស់ស្អាតបែបនេះយាយមានសេចក្តីសុខណាស់ចៅអើយចៅក្រោយមកនាងក៏បានពាក់ខ្សែកនោះរំយល់ឡើងចុះពេញភូមិឲ្យអ្នកភូមិមើលទៅខ្សែករបស់នាងហើយអ្នកភូមិតែងតែសួរនាងថាបានខ្សែកនេះមកពីណាទៅស្រស់ស្អាតខ្លាំងម្ល៉េះមើលគ្នាសុំពាក់ឡូតិចទៅមើលហាអត់ទេជាខ្សែកយាយរបស់គ្នាឲ្យគ្នាណាដូច្នេះគ្នាមិនអាចឲ្យអីបានទេអូយចិត្តក៏រុយខ្លាំងម្ល៉េះគ្រាន់តែខ្សែកប៉ុណ្ណឹងសោះក៏ខ្ចីសុំពាក់មិនបានមែនហើយអូយតែខ្ពើមណាស់លោកអើយតែខ្សែកកលៃតាមហាងតូចតាចក៏បានណាតែចង់ពាក់អាខ្សែកអញ្ចឹងទេមើលដល់មិនដឹងខ្សែកបានមកពីណាពីណីផងតែខ្សែកខ្មៅក៏មិនដឹងមែនហើយនិយាយនឹងឯងក្រសង្កត់មានខ្សែកពីណាល្អយកមកពាក់អញ្ចឹងនោះមែនហើយក្រោយមកនាងក៏បានត្រឡប់ទៅផ្ទះវិញខឹងនឹងសម្ដីពួកទាំងនោះណាក៏ទៅសួរយាយថាលោកយាយតើលោកយាយមានលុយទិញខ្សែកបែបនេះដែរមែនខ្ញុំភ្លេចសួរលោកយាយទៅខ្សែកនេះមើលទៅថ្លៃណាស់ដូចជាគ្រួសារអភិជនអញ្ចឹងណាលោកយាយទេចៅកុំនិយាយដូចឆ្លោះយាយទៅតែក្រមួយចំនួននេះឯងតយាយតតាយាយរបស់យាយហ្នឹងគឺសិតតែអ្នកមានទៅតែចំនួនយាយនេះទេដែលក្រនោះអូយបែរហើយលោកយាយខ្ញុំភ្លេចគិតចឹងចៅសុំចូលទៅគេណាលោកយាយទៅចោះចៅអូយមិនចង់មើលងាយឯងតែពិតឯងគ្មានខ្សែកមែននោះខ្សែកនេះយកពីខ្មោចមកសោះមែននោះធ្វើមិនទេចៅអើយដល់នាងកំពុងតែគេងសុកក៏ស្រាប់តែឮសំឡេងខ្សឹបថាខ្សែកខ្ញុំឯណាខ្សែកខ្ញុំឲ្យខ្ញុំវិញមកនាងឮសំឡេងបែបនេះនាងក៏ឆ្ងល់នាងខំមើលងាករកមើលតែមិនឃើញអ្នកណាសោះក៏សង្ងំដេកទៅវិញ
lúc riêng dục chờ bàn tịch có lư xô cái lưu dạng kháng niếng có lệch mớ bao phơn tá mình khơi ấy sọ đó giúp tì pi mà đó niếng có đích lụa xa chỉ thằng mày hai câu lư xâm lên nốt đã đài sạp tại bên nốt niếng có nghĩa mớ hỡi có khơi sờ màu đôi chim mà nụ sậy niếng có sạch mũi tùm hăng thả dây ôi lột ơi luôn vậy trong tay này hai lột dây cho nhóm hông cho sậy bị miên rương sậy ơi trời đi sạch mơ tờ côn khả mên miên rương sậy khám khăn nào lột dây khăn nào lột dây khăn sậy ý nì khăn sậy nông khăn cái rửa khăn má ý với miền sậy phong nâng miền rừng sậy chờ miền ấy tên là gì tên sầm đàn chứ trong nhom miền đấy tên là gì lúc sạch là đó giúp mặc đo tiến chỉ giúp tị bày nếu con lư sầm lên đã đài được bê nút tại chạy đòn ấy mọi nước xua thả sai con bác nhom nhom mình mau chiếc sai con bác nhom tê nhom sẽ làm việc lăng nè ta nè đòi nhom rư cái tê sai con đi chiếc sai con bác vậy nhom mình ai nè thằng nhom mình ai tê con mà chết nhom khlan nè con mà chết nhom bể nụ sai con lúc con đặt con đi là hốt đòn nín sập lúc bật láng giấy cho cô thuế tại cái miền đại bạc giấy có chừng nào thả mấy có cái miền đại bạc hình trắng có giấy thật thuế môi tầm hứng có bột cái lưỡi thuế từ có trôi tới khinh chẳng để sập được không tộc chìm được bề nuôi dây dung là khăn hai sẽ cùng họ khuôn ánh mình cú này dục sai cao khói mà oi bẹ là hốt đã sập chờ được trên này sao cái này xôm slide tay bên nàyประสานบ่าวบางប្អូនមានរឿងថ្មីឬក៏បានជួបហេតុការណ៍ពិតសូមឆាតមក inbox ខ្ញុំនឹងអានឲ្យសូមអរគុណ